ដារាចម្រៀងស្រីកូរ៉េអាយុបរិច្ចាគថវិកាជាង $90,000 អាមេរិកជូនដល់សិស្សនិស្សិតដែលខ្វះលទ្ធភាពក្នុងឱកាសបុណ្យណូអែល ដារាចម្រៀងនិងសម្ដែងស្រីល្បីឈ្មោះអាយុបានបរិច្ចាគប្រាក់ជាង $90,000ដល់សិស្សនិស្សិតខ្វះលទ្ធភាពក្នុងឱកាសបុណ្យណូអែលនេះបើតាមការចេញផ្សាយរបស់សារព័ត៌មានសុំពីនៅថ្ងៃទី23ខែធ្នូឆ្នាំ2020សារព័ត៌មានសុំពីបានផ្សាយថាកាលពីថ្ងៃទី24ខែធ្នូឆ្នាំ2020មូលនិធិកុមាររបស់កូរ៉េដែលមានឈ្មោះថា The Green Umbrella Children Foundation បានឲ្យដឹងថាដារាចម្រៀងស្រីអាយុបានបរិច្ចាគទឹកប្រាក់ចំនួន$100,000ឬប្រហែលនឹង$90,100 សិស្សនិស្សិតសម្រាប់ទិញសម្ភារៈសិក្សាផ្សេងៗនិងប្រើប្រាស់ទៅលើអ្វីដែលជាតម្រូវការចាំបាច់របស់ពួកគេសកម្មភាពសប្បុរសធម៌របស់អាយុនៅថ្ងៃបុណ្យណូអែលឆ្នាំនេះបានធ្វើឲ្យអ្នកគ្រប់គ្រងនាងរំភើបនិងកោតសរសើរគ្រប់គ្រប់គ្នាសូមបញ្ជាក់ថានាពេលកន្លងទៅអាយុតែងតែបរិច្ចាគប្រាក់ដល់ជនដែលខ្វះខាតនិងបំពេញការងារសប្បុរសធម៌ផ្សេងៗជាច្រើនទៀតមួយវិញទៀតកាលពីប្រាំខែមុនអាយុបានបរិច្ចាគទឹកប្រាក់$100,000
ប្រាក់ចំនួន 50 លានវ៉ុនឬប្រហែលនឹង 45,000 ដុល្លារដល់អ្នកដែលខ្វះខាតនិង 50 លានវ៉ុនទៀតជូនដល់ស្ត្រីមេម៉ាយពីនាងខ្ញុំស្រីនិចដេតថាមញូស